អរុនសួស្តីពុកម៉ែបងប្អូនតោះគ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេងសម្រាប់ថ្ងៃទី4ខែ4 2025ហ្នឹងហើយតម្រុយរបស់យាយក៏មានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតែមុននឹងនិយាយសុបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជា Subscribe ឬក៏ដឹងឲ្យ Channel យាយម្នាក់មួយផងអូនណាចាឬក៏ចង់បានតម្រុយតាមមកចាកុំភ្លេចមើលនៅលើ comment ទៅណាឃើញ link យាយដាក់នៅ comment ហើយបងអូនណាកាន់តែងាយស្រួលតោះអញ្ចឹងពុកម៉ែបងប្អូនចូលមកស្ដាប់សុបិនយាយយប់មិញនេះយាយសុបិនឃើញពស់ច្រើនមែនតើបងអូនណាពស់ច្រើនចាពស់ច្រើនណាហើយឃើញយាយនៅក្នុងសុបិនហ្នឹងយាយអត់ខ្លាចទេយាយចាប់ពស់នឹងលេងកូនពស់ផលិតណាបងអូនពស់ច្រើនមែនតើអត់ដឹងមកពីណាទេចាអត់ដឹងមកពីណាឃើញតែពស់ច្រើនហើយឃើញយាយហ្នឹងយកដៃចាប់ក្បង់ទាំងដៃទាំងដៃហ្មងណាចារួចមកវគ្គទៀតសុបិនឃើញខឹងមនុស្សស្រីចាឆ្លោះគ្នាជាមួយមនុស្សស្រីណាយាយហ្នឹងហើយអញ្ចឹងអត់មានអីច្រើនទេយាយកាត់យក89 85 88 78 72 985 889 872អូ8អូ7អញ្ចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅហើយក៏ជូនពរហេងហេងស្នាងល្អទាំងអស់គ្នាចាអញ្ចឹងសម្រាប់ពុកម៉ែបងអូនចង់បានតម្រុយតាមមកណា link ដែលយាយដាក់នៅលើ comment តែម្ដងពុកម៉ែបងអូនអាចចុចបានណាចាតម្រុយនៅទីនោះក៏ចូលដែរចូលចំចំតែម្ដងណាយាយអត់ដាក់កូនទេយាយដាក់ត្រង់ត្រង់តែម្ដងហ្នឹងហើយអរគុណសម្រាប់ពុកម៉ែបងប្អូនដែលចូលរួមទស្សនាណាចាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.